បេសកជនសម្ដេចប៉ាបបញ្ចប់ដំណើរទស្សនកិច្ចនៅរុស្ស៊ីលោក Cardinal Matteo Maria Zoppi ឯកសារជុនពិសេសរបស់សํานិទ្ធិបាបបានបញ្ចប់ដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃរបស់លោកតេកកានទីក្រុងមូស្គូបន្ទាប់ពីការស្វែងរកអាកាសដើម្បីបន្តកិច្ចសហប្រតិបត្តិការជាមួយស្ថាប័ននងស្វែងរកសន្តិភាពនៅអ៊ុយក្រែនការាយាល័យបរមីសន្តិអាសនៈបានប្រកាសក្រោយពីដំណើរទស្សនកិច្ចរយៈពេលថ្ងៃ14ដល់ថ្ងៃ16ខែតុលាឆ្នាំ2024ថាឯកសារជុនពិសេសរបស់សํานិទ្ធិបាបក្នុងការស្វែងរកសន្តិភាពនៅអ៊ុយក្រែនគឺបានទៅដល់ទឹកដីរុស្ស៊ីហើយបានចែករំលែកគ្នានិងមេដឹកនាំរុស្ស៊ីលើបញ្ហាដែលការទូ ដែលសម្តេចប៉ាបចង់សង្កត់ធ្ងន់យោងតាមសេចក្តីថ្លែងការណ៍មួយបានឲ្យដឹងថាដំណើរទស្សនកិច្ចនេះបានផ្តល់ឱកាសដើម្បីពិនិត្យមើលការរំពឹងຕົកមួយចំនួនសម្រាប់ការបន្តកិច្ចសហប្រតិបត្តិការវិសធម៌លើការបើកផ្លូវឆ្លំពោះទៅសន្តិភាពនិងភាពគានីនីយាកម្ពុជាចង់បាននិងចង់ឃើញក្នុងដំណើរនេះលោក Cardinal Van Jub ដំណើរជាមួយនឹងមន្ត្រីរដ្ឋាភិបាលរុស្ស៊ីមួយចំនួនរួមទាំងលោក Zegay Lavo រដ្ឋមន្ត្រីកាបរតេស៊ីលោកយូរីយូសាហ្គូវទីប្រឹក្សាគោលនយោបាយកាបរតេសលោកស្រីម៉ារីសាអែលវ៉ាវបេឡូវាស្នងការទទួលបន្ទុកសិទ្ធកុមារនិងលោកស្រីតាតីយ៉ាណាមូស្កាកូវាស្នងការជំនាន់ស្ពូករដ្ឋាភិបាលទទួលបន្ទុកសិទ្ធមនុស្ស រដ្ឋាភិបាលប្រកាសបានដឹងថាការវិភាគសាបានអញ្ញាតឲ្យមានការវិដ្ដម្លៃអំពីវัฒនវិភិបដែលបានធ្វើឡើងរហូតមកដល់ពេលនេះការបង្រួបបង្រួមក្រសួងសាសម្រាប់និតិជននិងដោះដូរអ្នកទោសអ្នករបួសនិងសាកសពអ្នកស្លាប់កាលពីនោះលោកកាលេណូក៏បានជួបមន្ត្រីសំខាន់ៗមួយចំនួនទៀតរបស់រុស្ស៊ីដើម្បីបញ្ជាណែនទស្សនៈសុច្ចនៈនៅក្នុងការដោះស្រាយបញ្ហានៅក្នុងសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនផងដែរ